ថ្ងៃទី2ដើរលេងនៅសៀមរាបនិយាយទៅបើចង់ទៅដើរលេងចំណេញហើយបានដើរលេងច្រើនកន្លែងហើយស្អាតស្អាតណាទៅសៀមរាបអត់ខកបំណងទេហើយបើសិនជាអ្នកនរគ្នាអត់បានមើលវីដេអូ part មួយទេអ្នកនរគ្នាអាចចូលមើលក្នុង profile ខ្ញុំបាននិយាយទៅគឺខ្ញុំ pin លើគេហ្នឹងហ្មងអញ្ចឹងសម្រាប់ថ្ងៃទី2ហ្មងគឺខ្ញុំចំណាយពេលសឹងតែមួយព្រឹកហើយដើម្បីទៅ tour តាមប្រាសាទលក្ខណៈថាយើងចូលមើលផងយើងថតរូបផងហើយយើងជិះតាមផ្លូវមើលផងអញ្ចឹងណាហើយបន្ទាប់ពីខ្ញុំមួយម៉ាក់ខ្ញុំដើរលេងថតរូបមើលទេសភាពហើយអីហើយគឺពួកខ្ញុំ direct ទៅភូមិបណ្ដាក់ហ្មងដើម្បីទៅទិញនំអាកោត្នោតហើយក៏ដូចជាទៅញ៉ាំបាយថ្ងៃនៅហ្នឹងហ្មងហើយដើរលេងតែពីរនាក់អញ្ចឹងផលវិបត្តិដែលខ្ញុំជួបប្រទះហ្នឹងគឺជាការពិបាករកអីញ៉ាំអ្នកគ្នា like យើងអត់អាចញ៉ាំបានច្រើនមុខទេដោយសារតែយើងហៅមកច្រើនមុខគឺយើងញ៉ាំអត់អស់ហើយបន្ទាប់ពីញ៉ាំបាយថ្ងៃត្រង់ហើយខ្ញុំមួយម៉ាក់ខ្ញុំគឺត្រឡប់ទៅខាងចូលក្រុងវិញអញ្ចឹងណាប៉ុន្តែមុននឹងចូលក្រុងគឺយើងជិះតាមផ្លូវមើលកន្លែងដែលពុកម៉ែបងប្អូនយើងគាត់លក់បន្លែផ្លែឈើធម្មជាតិអីចឹងណាហើយម៉ាក់ខ្ញុំគាត់ឈប់ទិញដែរហើយកន្លែងដែលខ្ញុំមកទិញនេះគឺមើលឃើញក្នុងវីដេអូរបស់បងមឌួ TV អ្នកគ្នាហើយធ្លាប់តែមើលតាម YouTube របស់អ្នកគ្នាដល់ពេលមកឃើញផ្ទាល់អញ្ចឹងមានអីតំណងរបស់គេតាម៉ាក់ខ្ញុំគាត់ថាគ្រាន់តែចុះចូលមើលទេមានណាអ្នកគ្នានេះឡើងពេញមកខាងមុខខ្ញុំហ្មងហើយសៀកពុតទៀតនេះហើយចេញពីហ្នឹងថាចង់ទៅផ្ទះងូតទឹកដូរខោអាវអីអញ្ចឹងណាប៉ុន្តែមានណាមានអារម្មណ៍ថារៀងស្ដាយអញ្ចឹងទៅយើងក៏ចូលទៅកន្លែងដើរលេងមួយកន្លែងទៀតហើយកន្លែងដើរលេងមួយកន្លែងទៀតហ្នឹងគឺអត់អស់លុយអ្នកគ្នាហើយកន្លែងហ្នឹងគឺថាធំខ្លាំងស្អាតខ្លាំងមែនតើហើយកន្លែងនេះខ្ញុំមិនមែនមកលើកទី1អ្នកគ្នាខ្ញុំមកមិនសារប៉ុន្តែគ្រាន់តែថាជូនម៉ាក់មកលើកហ្នឹងអញ្ចឹងទៅចង់នាំគាត់ចូលមើលអញ្ចឹងដោយសារតែនៅហ្នឹងវាមានធម្មជាតិមានអីមានអីអញ្ចឹងណាតែគ្រាន់ថាទៅលើកហ្នឹងប្លែកអ្នកគ្នានិយាយទៅការរៀបចំគេនៅនេះមានអារម្មណ៍ថាគេធ្វើហើយអស់អញ្ចឹងណាហើយសូម្បីតែហាងកាហ្វេហាងអីនេះនិយាយទៅមនុស្សច្រើនឡើងពេញហ្នឹងហ្មងហើយមកដល់លេងខែនេះរៀងពិបាកត្រង់រឿងភ្លៀងហ្នឹងបន្តិចវាថាបន្តិចតិចភ្លៀងអញ្ចឹងយើងអត់សូវទៅណាបានច្រើនទេហើយចេញពីហ្នឹងទៅខ្ញុំមួយម៉ាក់ខ្ញុំនាំគ្នាទៅផ្ទះទៅងូតទឹកដូរខោអាវអញ្ចឹងដោយសារតែយើងងើបដើរលេងតាំងពីព្រលឹមហើយយើងត្រូវក្តៅត្រូវអីវាបែកញើសបែកអីអញ្ចឹងណាអញ្ចឹងទៅក៏ចង់មកផ្ទះងូតទឹកដូរខោអាវសិនហើយមុនចូលផ្ទះហ្នឹងមានជាការឆ្លៀតចូលទៅទិញនំពុម្ពហើយនៅចែកចៀនគេល្បីនៅកន្លែងខាងមាត់ស្ទឹងនិយាយទៅអ្នកនរគ្នាឆ្ងាញ់របស់គេមែនណាស័ក្តិសមនឹងគេល្បីមែនហើយពេលដែលយើងងូតទឹកធ្វើខ្លួនហើយហើយអញ្ចឹងណាក៏មានជាការជិះចូលទៅខាងក្រុងគេមើលអីមើលអីចឹងទៅតែគណៈថាដើរទៅមើលផ្សារលើមើលអីចឹងណាចាហើយមេឃចាប់ដើមរលឹមភ្លៀងបដាបដានិយាយទៅវាមានជាការពិបាកឲ្យយើងក្នុងការដើរលេងអីចឹងណាហើយខ្ញុំក៏នាំគ្នាមួយម៉ាក់ខ្ញុំហ្នឹងទៅកន្លែងស្បូវកាហ្វេកន្លែងហ្នឹងអកាលមុនល្បីខ្លាំងឯអ្នកនរគ្នាប៉ុន្តែខ្ញុំមិនដឹងថៃទេបានទៅទៅវាស្ងាត់អត់មានមនុស្សអីអញ្ចឹងណាវាលែងមានមនុស្សឈូឆរដូចការដែលគេផ្ទុះដបងដបងវាបែបហ្នឹងប៉ុន្តែនៅតែមានអ្នកចូលចឹងគ្រាន់តែថាវាអត់មនុស្សកោដឹកកោអីចឹងណាហើយចេញពីផឹកកាហ្វេហ្នឹងគឺអត់មានតាណាទៀតទេគឺមានជាការយកម៉ូតូទៅ return គេហើយយើងនាំគ្នាទៅផ្ទះដើម្បីរៀបចំខ្លួនរៀបចំឲ្យបានមកពេញវិញអញ្ចឹងណាដោយសារតែអត់ដឹងតាណាទៀតអ្នកនរគ្នាព្រោះថាមេឃវាភ្លៀងអញ្ចឹងសម្រាប់វីដេអូ vlog ដើរលេងពីថ្ងៃមួយយប់របស់ខ្ញុំមួយម៉ាក់របស់ខ្ញុំសៀមរាបគឺមានតែប៉ុណ្្នឹងទេ សន្មតថាចប់ដោយបរិបូរណ៍យើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងក្រៃលែងដល់អស់លោក លោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលបានចំណាយពេលដ៏មានតម្លៃតាមដានរឿងនេះ តាំងពីដើមរហូតដល់ចប់។